เปรียดเอ้ยดาวิพันธ์นาลูបាទនេះគឺជាកម្មវិធីទូរទស្សន៍សម្លេងខ្មែរអាមេរិកាំងប្រចាំទីក្រុង Lowell រដ្ឋ Massachusetts ផ្សាយបន្តផ្ទាល់ជារៀងរាល់ថ្ងៃច័ន្ទពីម៉ោង8ទៅម៉ោង9យប់ខ្ញុំបាទវ៉ែនវឌ្ឍនាសូមគោរពនិងស្វាគមន៍អស់លោកលោកស្រីជនរួមជាតិសាជាថ្មីម្ដងទៀតលំដាប់តទៅនេះសូមជូនមេតិការព័ត៌មានសម្រាប់ថ្ងៃច័ន្ទទី25ខែកក្កដាគ្រិស្តសករាជ2016ព័ត៌មានជាតិនិងអន្តរជាតិដោយខ្ញុំបាទនឹងលោកថោងស្ទីវិននីតិកំណាបជាមួយអ្នកគ្រូផាណាបតសម្ភារជាមួយលោកវ៉ាន់ពេជ្រជាបេក្ខជនសេរីកោនសិលគឺបេក្ខជនទីប្រឹក្សាក្រុងឡូវែលនិងទីបញ្ចប់នីតិមតិប្រជាពលរដ្ឋលំដាប់តទៅនេះសូមអស់លោកលោកស្រីនិងប្រិយមិត្តតាមដានព័ត៌មានដូចតទៅបាទបាទខ្ញុំបាទថោងស្ទីវិនសូមលំអរកាយគោរពអស់លោកលោកស្រីនិងប្រិយមិត្តនៅក្នុងវិទ្យានេះបន្តទៅនេះខ្ញុំបាទសូមជូនព័ត៌មានខ្លីៗពីមាតុប្រទេសកម្ពុជាព័ត៌មានទី1តទៅនឹងការជ្រើសរើសនាយករដ្ឋមន្ត្រីវៀតណាមដែលនឹងបន្តអាណត្តិទៅមុខទៀតសូមបញ្ជាក់ថានេះជានាយករដ្ឋមន្ត្រីវៀតណាមដែលត្រូវបន្តក៏ប៉ុន្តែប្រធានបដីវៀតណាមគឺមានឈ្មោះផ្សេងដែលខ្ញុំបានអធិប្បាយនៅពេលយប់នេះទេបាទនេះជាព័ត៌មានដ៏ស្រង់ចេញពីវិទ្យុអូស្ត្រាលីបាទនាយករដ្ឋមន្ត្រីវៀតណាមងៀងខាន់យុនកាន់អំណាចបន្តនាយករដ្ឋមន្ត្រីនៃប្រទេសវៀតណាមលោកងៀងថៃតាន់យុនបានត្រូវជ្រើសរើសជានាយករដ្ឋមន្ត្រីថែមមួយអាណត្តិទៀតនៅក្នុងកិច្ចប្រជុំសភាកាលពីថ្ងៃទី25ខែកក្កដាឆ្នាំ2011នេះក្រុមអ្នកសង្កេតការណ៍បានទស្សន៍ទាយទុកថាប្រសិនបើលោកងៀងតាន់យុនវិលមកកាន់អំណាចបន្ត5ឆ្នាំទៀតនោះស្ថានភាពសិទ្ធិសេរីភាពទាំងឡាយក្នុងប្រទេសវៀតណាមនឹងមានការគាបសង្កត់កាន់តែខ្លាំងឡើងកាលពីខែមេសាអង្គការលើកលែងទោសអន្តរជាតិដែលឈ្មោះថា Amnesty International បានសម្ដែងនូវក្តីព្រួយបារម្ភចំពោះការដាក់គុកសកម្មជនសិទ្ធិមនុស្សជាបន្តនឹងក្រុមអ្នកទីទានស្ថានភាពនយោបាយក្នុងប្រទេសវៀតណាមជាច្រើនរូបដែលបានជាប់ឃុំឃាំងតាំងពីឆ្នាំ2009មកម្ល៉េះលោកងៀងតាន់យុងអាយុ61ឆ្នាំត្រូវបានគេរំពឹងទុកថានឹងត្រូវបានជ្រើសរើសជានាយករដ្ឋមន្ត្រីមួយអាណត្តិទៀតតាមរយៈការបោះឆ្នោតជានិមិត្តរូបមួយដែលរដ្ឋសភាដែលស្ថិតនៅក្រោមការគ្រប់គ្រងរបស់បក្សកុម្មុយនីសវៀតណាមក្រមសកម្មជនការពារសិទ្ធិមនុស្សក៏បានប្រមើលឃើញថាផងដែរថារដ្ឋាភិបាលកុម្មុយនីសវៀតណាមនេះក្រោមការដឹកនាំរបស់លោកងៀងនឹងរឹតបន្តឹងការត្រួតត្រាលើសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិដោយសារមានការព្រួយបារម្ភខ្លាចពលរដ្ឋវៀតណាមនាំគ្នាក្រោកឡើងធ្វើការបះបោរដែលអាចនឹងផ្ទុះឡើងដូចគ្នានឹងស្ថានភាពនៅពិភពអារ៉ាប់និងការមិនពេញចិត្តចំពោះស្ថានភាពសេដ្ឋកិច្ចនៅក្នុងប្រទេសវៀតណាមសព្វថ្ងៃទីភ្នាក់ងារព័ត៌មាន AFP កាលពីថ្ងៃទី24ខែកក្កដាបានរាយការណ៍ថាប្រទេសវៀតណាមមានអត្រាអតិផារម៉ាឬការស្រុតចុះនៃតម្លៃក្រដាសប្រាក់ខ្ពស់បំផុតក្នុងចំណោមបណ្ដាប្រទេសមួយចំនួនទៀតលើពិភពលោកដែលសំបីតែប្រព័ន្ធផ្សព្វផ្សាយរបស់រដ្ឋាភិបាលវៀតណាមក៏បាននិយាយថាបញ្ហានេះបាននេះបណ្ដាលឲ្យក្រុមកម្មករនាំគ្នាធ្វើកោតកម្មកាន់តែច្រើនឡើងច្រើនឡើងសហរដ្ឋអាមេរិកនិងចក្រភពអង់គ្លេសបានបង្ហាញឲ្យដឹងដូចគ្នាផងដែរថាក្នុងឆ្នាំនេះការគៀបសង្កត់ទៅលើប្រព័ន្ធអ៊ីនធឺណិតនិងការបញ្ចេញមតិនៅក្នុងប្រទេសវៀតណាមកាន់តែមានសភាពធ្ងន់ធ្ងរឡើងបាទព័ត៌មានបន្ទាប់តទៅនេះគឺខ្ញុំបានដកស្រង់ចេញពីគេទំព័រ Virtual AC សេរីហើយតាក់ទងដល់
ជាព័ត៌មានតាក់ទងដល់ប្រាសាទព្រះវិហារគឺព្រឹត្តិការណ៍នៅប្រាសាទព្រះវិហារបាទបាទការពើប្រយុទ្ធគ្នាថ្មីនៅខេត្តឧត្តរមានជ័យស្លាប់ទាហានខ្មែរម្នាក់ដោយសុភ័យទូមន្ត្រីរដ្ឋាភិបាលកម្ពុជាប្រចាំការនៅតាមច្រកព្រំដែនកម្ពុជាថៃបញ្ជាក់ថាមានទាហានខ្មែរម្នាក់បានស្លាប់ក្នុងការផ្ទុះអាវុធជាមួយទាហានថៃកាលពីវេលាម៉ោង2រសៀលថ្ងៃទី21ខែកក្កដាឆ្នាំ2011នៅចំណុចចាក់អូស្វាយតាមព្រំដែនកម្ពុជានៅចំណុចច្រកអូស្វាយតាមព្រំដែនកម្ពុជាថៃក្នុងខេត្តឧត្តរមានជ័យលោកទូចរាប្រធានតំណាងតំណងកម្ពុជាថៃប្រចាំច្រកជាំស្រងំស្រុកអន្លង់វែងខេត្តឧត្តរមានជ័យមានប្រសាសន៍នៅល្ងាចថ្ងៃសុក្រទី22ខែកក្កដាថាមានការផ្ទុះអាវុធរវាងកងទ័ពកម្ពុជានិងថៃនៅចំណុចអូស្វាយក្នុងស្រុកត្រពាំងប្រាសាទកាលពីរសៀលថ្ងៃទី21ខែកក្កដាហើយបណ្ដាលឲ្យកងទ័ពកម្ពុជាម្នាក់ស្លាប់លោកបន្តថាការផ្ទុះអាវុធនោះកងទ័ពទាំងពីរក្រៅពីបានបាញ់កំភ្លើងដៃក៏មានប្រើប្រាស់អាវុធធុន B40 ផងដែរมันមានបាញ់កំភ្លើងផ្លោងធុនធ្ងន់ដាក់គ្នាទេក៏ប៉ុន្តែបានបង្កើតភាពតានតឹងជាថ្មីនៅតំបន់ព្រំដែនប្រទេសទាំងពីរលោកតូចរានេះគឺជាការដកស្រង់សម្ដីរបស់លោកតូចរាដើរល្បាតប៉ះទង្គិចគ្នាវាមានជួបជាមួយមេប្រៃនិងប៉ូលីសព្រំដែនហើយមានបញ្ហាហ្នឹងក៏ផ្ទុះអាវុធម្សិលមិញគឺមានបាញ់បេមានស្លាប់ទាហានខ្មែរម្នាក់តែទាហានថៃមិនដឹងមានស្លាប់ឬរស់យ៉ាងណាទេយើងអត់ដឹងទេប៉ុន្តែខាងយើងមានស្លាប់ទាហានសៀមទាហាននៅចំណុចត្រពាំងប្រាសាទខេត្តឧត្តរមានជ័យប្រពន្ធពីមន្ត្រីព្រំដែនកម្ពុជាបានបញ្ជាក់ថាការពើប្រយុទ្ធគ្នារវាងកងទ័ពកម្ពុជាថៃកើតឡើងនៅគ្រាដែលកងទ័ពកម្ពុជារបស់តំបន់ប្រតិបត្តិការសឹករួមខេត្តសៀមរាបដើរល្បាតតាមព្រំដែននៅចំណុចភូមិទំនប់អភិវឌ្ឍឃុំអូស្វាយស្រុកត្រពាំងប្រាសាទខេត្តឧត្តរមានជ័យហើយត្រូវទាហានប៉ារ៉ាថៃបាញ់ប្រហារមកលើទាហានកម្ពុជាទោះជាយ៉ាងណាតាមការកត់សម្គាល់ការផ្ទុះអាវុធជាថ្មីទៀតកាលពីរសៀលថ្ងៃទី21ខែកក្កដាបានកើនឡើងតែ4ថ្ងៃប៉ុណ្ណោះបន្ទាប់ពីតុលាការអន្តរជាតិទីក្រុងឡាអេប្រទេសហូឡង់កាលពីថ្ងៃទី18ខែកក្កដាឆ្នាំ2011បានសម្រេចចេញវិធានការបណ្ដោះអាសន្ននិងបន្ទាន់មួយដើម្បីបង្កើតតំបន់សុវត្ថិភាពគ្មានយោធានៅតំបន់ព្រំដែនប្រាសាទព្រះវិហារព្រមទាំងឲ្យមានអ្នកសង្កេតការអាស៊ានចូលមកតំបន់ព្រំដែនកម្ពុជាថៃដើម្បីត្រួតពិនិត្យបទឈប់បាញ់គ្នាផងបាទហើយព័ត៌មានបន្ទាប់គឺលោកស្តីវិននឹងអានតទៅទៀតបាទបាទអរលោកលោកស្រីនិងប្រិមិត្តបានជ្រាបផ្លាស់ឲ្យពីរឿងអ្នកបុគ្គលិកដែលយើងខ្ញុំបានទទួលព័ត៌មានពីវិទ្យុអាស៊ីសេរីជួនកាលយើងដកស្រង់ព័ត៌មានចេញពីសំឡេងសាររដ្ឋអាមេរិកដែលយើងថា VOA នោះព័ត៌មានថ្មីថ្មីនេះគឺទាក់ទងទៅនឹងការទីទានរបស់នាយករដ្ឋមន្ត្រីហ៊ុនសែននៅប្រទេសកម្ពុជាដែលរិះគន់ដល់សំឡេងសាររដ្ឋអាមេរិកនិងវិទ្យុអាស៊ីសេរីបាទខ្ញុំបានមានព័ត៌មានដែលដកស្រង់ជាពិស្ដារតាមសំឡេងវិទ្យុសាររដ្ឋអាមេរិក VOA បាទនាយករដ្ឋមន្ត្រីខ្មែររិះគន់សម្លេងសាររដ្ឋអាមេរិក VOA និងវិទ្យុអាស៊ីសេរីកាលពីថ្ងៃសុក្រលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៃប្រទេសកម្ពុជាបានរិះគន់យ៉ាងខ្លាំងទៅលើវិទ្យុសម្លេងសាររដ្ឋអាមេរិកដែលយើងថា VOA និងវិទ្យុអាស៊ីសេរីដោយលោកនិយាយថាសក្តីរាយការណ៍របស់ពួកគេគឺអន់ណាស់លោកនាយករដ្ឋមន្ត្រីបានចោទប្រកាន់ទៅដល់ប្រព័ន្ធផ្សព្វផ្សាយទាំងពីរនេះដែលផ្ដល់ថវិកាដោយរដ្ឋាភិបាលសហរដ្ឋអាមេរិកស្ថិតនៅក្រោមក្រុមប្រឹក្សាអភិបាលនៃការផ្សាយពីការបំភ្លៃព័ត៌មានឬគ្មានព័ត៌មានអ្វីទាំងអស់លោកនាយករដ្ឋមន្ត្រីបានធ្វើសេចក្តីអត្ថាធិប្បាយនៅក្នុងការឆ្លើយតបទៅនឹងសំណួរអ្នកកាសែតរបស់ VOA ផ្សាយជាភាសាខ្មែរម្នាក់នៅឯសន្និសីទកាសែតក្នុងប្រទេសកម្ពុជាសំណួរនោះគឺទាក់ទងអំពីតុលាការខ្មែរក្រហមហើយលោកហ៊ុនសែនបាននិយាយថាវាមិនមែនក្នុងប្រធានបទដែលត្រូវរាយការដោយសន្និសិទសារព័ត៌មានដែលលោកមកប្រជុំនៅក្នុងពេលនេះទេ
គណៈរដ្ឋមន្ត្រីរបស់លោកហើយបានគ្រប់គ្រង10លើសំណួរពីចំនួនព្រំដែនកម្ពុជាជាមួយប្រទេសថៃតែប៉ុណ្ណោះលោកហ៊ុនសែនបានសរសើរវិទ្យុបារាំងអន្តរជាតិហើយលោកបានស្នើផ្ដល់ការងារឲ្យទៅដល់បុគ្គលិកខ្មែរនៅ VOA និងវិទ្យុអាស៊ីសេរីនៅស្ថាននីវិទ្យុក្នុងស្រុកគឺប្រទេសកម្ពុជារីឯសំឡេងសាររដ្ឋអាមេរិកបានឆ្លើយតបដល់សេចក្តីអត្ថាធិប្បាយរបស់នាយករដ្ឋមន្ត្រីហ៊ុនសែនដោយនិយាយថាអ្នកយកព័ត៌មានរបស់ VOA នៅជុំវិញពិភពលោករួមមានតែអ្នកកាសែតទាំងនោះដែលកំពុងរាយការណ៍ព្រឹត្តិការណ៍នៅក្នុងប្រទេសកម្ពុជាបានប្រកាន់ភ្ជាប់នៅបទឋាននៃភាពសុក្រិតនិងភាពមិនលំអៀងទៅតាមបទឋានដែលកំណត់ដោយច្បាប់ប្រទេសសហរដ្ឋអាមេរិកតែប៉ុណ្ណោះរដ្ឋាភិបាលកម្ពុជាបានជំទាស់កាន់តែខ្លាំងឡើងដល់រឿងក្តីច្រើនជាងមុននៃការកាត់ទោសខ្មែរក្រហមដែលធ្វើឡើងតុលាការរួមកម្ពុជានិងអន្តរជាតិដែលកំពុងកាត់ទោសមេដឹកនាំខ្មែរក្រហមនេះដែលបានគ្រប់គ្រងនៅក្នុងចុងសតវត្សឆ្នាំ1970ប្រជាពលរដ្ឋជាង1លាននាក់បានស្លាប់នៅក្រោមរបបខ្មែរក្រហមអ្នកស្លាប់ជាច្រើនមកពីការដាច់ពោះស្លាប់ឬធ្វើការជាទម្ងន់និងអ្នកខ្លះត្រូវគេសម្លាប់ចោលមេខ្មែរក្រហមម្នាក់បានត្រូវកាត់ឲ្យជាប់ទោសក្នុងតុលាការហើយ4នាក់ផ្សេងទៀតនឹងត្រូវកាត់ទោសក្នុងពេលខាងមុខនេះរដ្ឋាភិបាលបាននិយាយថាការកាត់ទោសបន្ថែមអាចធ្វើឲ្យមានគ្រោះថ្នាក់ដល់ស្ថិរភាពនៃប្រទេសជាតិ VOA សម្លេងសហរដ្ឋអាមេរិកផ្សាយព័ត៌មានជាង40ភាសាតាមរយៈរលកវិទ្យុអាកាសខ្លីៗនិងវិទ្យុ FM ទូរទស្សន៍ផ្សាយផ្កាយរណបនិងប្រព័ន្ធអ៊ីនធឺណិតវិទ្យុអាស៊ីសេរីផ្សាយព័ត៌មានទៅកាន់ទ្វីបអាស៊ីក្រុមប្រឹក្សាអភិបាលនៃការផ្សាយក៏មើលការខុសត្រូវទៅលើវិទ្យុអឺរ៉ុបអាស៊ីសេរីបណ្ដាញព័ត៌មានដែលមានតំបន់មជ្ឈមបូព៌ាដែលយើងហៅថា Middle East Broadcasting Network និងការិយាល័យផ្សាយទៅកាន់ប្រទេសគុយបាផងដែរព័ត៌មានខ្ញុំបានសំចប់តែប៉ុណ្ណេះលោកវឌ្ឍនានឹងបន្តព័ត៌មានទៅមុខទៀតបាទបាទលោកហ៊ុនសែនដឹកនាំបែបបុគ្គលនិយមក្រុមបញ្ញវន្តខ្មែរនិងក្រុមអ្នកវិភាគបានសិក្សានិងស្រាវជ្រាវរកឃើញថាក្នុងរយៈពេលជាង20ឆ្នាំនៃការត្រួតត្រាអំណាចរបស់នាយករដ្ឋមន្ត្រីហ៊ុនសែនបាននាំឲ្យប្រទេសឈ្មោះទៅរកការដឹកនាំបែបបុគ្គលនិយមក្រុមអ្នកវិភាគអំពីការដឹកនាំរបស់រដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបកស្រាយស្រដៀងគ្នាថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកំពុងបង្កើនអំណាចរបស់ខ្លួនតាមរយៈការពង្រឹងរចនាសម្ព័ន្ធ3គឺរចនាសម្ព័ន្ធកម្លាំងប្រដាប់អាវុធសមាជិកគណៈបកនិងរចនាសម្ព័ន្ធផ្សព្វផ្សាយអ្នកវិភាគផ្នែកទស្សនវិទ្យាសាស្ត្រនយោបាយនៅកម្ពុជាលោកសនដារ៉ាបានវិភាគថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកំពុងប្រើប្រាស់មនុស្សជំនិតឬសាច់ញាតិដែលគ្មានគំនិតទុយនឹងលោកដើម្បីចងក្រងរចនាសម្ព័ន្ធកងកម្លាំងប្រដាប់អាវុធចំណែករចនាសម្ព័ន្ធសមាជិកភាពវិញលោកនាយករដ្ឋមន្ត្រីបានចងក្រងបណ្ដាញតាំងពីថ្នាក់ក្រមរហូតដល់ថ្នាក់ភូមិឃុំនិងថ្នាក់ជាតិហើយរចនាសម្ព័ន្ធប្រព័ន្ធផ្សព្វផ្សាយលោកនាយករដ្ឋមន្ត្រីបានខិតខំបណ្ដុះគំនិតពង្រឹងគំនិតនិងផ្សព្វផ្សាយគំនិតស្ងោចសរសើរដល់ការងារសម្ដេចនាយកហ៊ុនសែនលោកសនរាបន្តថានាយទុនធំធំតែងផ្ដល់ប្រាក់ឧបត្ថម្ភដល់លោកហ៊ុនសែនដូចជាការសែនដល់អ្នកតាដើម្បីយកឈ្មោះលោកនាយករដ្ឋមន្ត្រីជាយន់ការពារមុខជំនួយរបស់គេហើយប្រាក់ជំនួយទាំងនោះបានដាក់ថាជំនួយរបស់នាយករដ្ឋមន្ត្រីចំណែកជំនួយពីបរទេសវិញត្រូវបានសរសេរថាជាជំនួយមិត្តភាពហើយចំណែកមុំទី3ហ្នឹងគឺមុំគុណធម៌លោកនាយកសោភ័យទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដើរតួជាគុណធម៌សំខាន់2យ៉ាងទី1គឺមនសិការស្នេហាជាតិនិងហេដ្ឋារចនាសម្ព័ន្ធដែលត្រូវបានកសាងក្រោមលុយពុនក្រោមលុយជំនួយនិងក្រោយលុយអបញ្ញាដោយដាក់ក្រោមផ្លាកជំនួយរបស់ខ្លួនឯងហើយមនុស្សទី2ហ្នឹងគឺភរិយារបស់គាត់ដើរតួនាទីសំខាន់